ហើយមកពីបន្ទប់ទឹកមកវាយបងអញ្ចឹងមិនអាចកាត់ខ្ញុំអត់អីទេវាយមិនប្រពន្ធនេះហើយបងខ្ញុំថាបងអត់មានប្រពន្ធណាស់ណាថាខ្ញុំថាចំណាស់ប៉ុណ្ណឹងអត់ដឹងតែមានប្រពន្ធ 100% ហើយបងហើយដឹងពីណាមកវាយវាយខ្ញុំមកខ្ញុំមិនប្រាប់ថាអាណាអាបងនោះនោះនោះអូអានឹងតាហេហើយមកជួលអញព្រាមអីអូនអូនលើបឡើងហេពួកយើងនៅណាបងកំពង់សោមហេខ្ញុំចង់ទៅក្លឹបហើយម៉េចនោះខ្ញុំមកកំពង់សោមធ្វើអីអីសប្បាយតែក្លឹបកំពង់សោមមិនសប្បាយទេអូនឆ្លប់ហ្នឹងតាំងពីស្រាញ់ខ្ញុំមកមិនដែលចង់ធ្វើអីតាមចិត្តខ្ញុំទេធ្វើតាមអារម្មណ៍តែខ្លួនឯងរហូតគេចង់ទៅណេះនាំគេទៅណោះមែនឥឡូវចុះបាត់ដៃបាត់ជើងអត់ទេអូយអត់ទេអត់ចុះហេម៉េចទៅកំពង់សោមញ៉ាំគ្រឿងសមុទ្រអូយគ្រឿងសមុទ្រទៀតហើយមានគ្រឿងសមុទ្រអីគេខ្លះក្តាមបាគាមឹកត្រីសមុទ្រប៉ុណ្ណឹងឯងយាយទៅឲ្យតែមកកំពង់សោមហ្នឹងគឺមានតែក្តាមបាគាមឹកគ្រឿងសមុទ្រហ្នឹងអូយស្ទើរមួយទៀតអីញ៉ាំផ្សេងក៏បានហ្នឹងមកកំពង់សោមអីញ៉ាំគ្រឿងសមុទ្រអីញ៉ាំអីគេអូខ្ញុំធុញអត់ឯងញ៉ាំជក់មីងអញឡំខ្ញុំមកតែកំពង់សោមចង់ដើរលេងកន្លែងផ្សេងជួយចិត្តកន្លែងរួមសុបាយអីខ្លះដែរមកតែសមុទ្ររហូតមកសមុទ្រហ្នឹងឯងមនុស្សគេស្រឡាញ់នេះយើងទៅសមុទ្រយើងទៅព្រៃឈើទៅអីអីនេះសុបាយយល់ទេវាមានដូចសាវិញល្អល្អមួយគ្នាចុះនៅកំពង់សោមមានកន្លែងសុបាយផ្សេងទេហ៎មានតែប៉ុណ្ណឹងហើយមកមកដូចប្រូអត់ថាប្រូដែរក៏មកកំពង់សោមទៅអីមកទៅសួរគាត់មើលប្រូអូប្រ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 ូអូអូឡង់កុះឡានឯនឹងអត់លឺទៀតហ៎ធ្វើអត់លឺហ្មងនេះសង្ស័យដប់ស្រីហ្មងយ៉ាងមើលទៅតិចចឹងណែនឺតែយកស្រីស្រីមកពងសោមធ្វើអត់ស្គាល់យើងយ៉ាងមើលទៅខ្លាចយើងដឹងរឿងដល់ថ្នាក់កុះឡាននេះធ្វើអត់លឺទេមិនធម្មតាណាបងជាមួយយកទូសាប់តេតែមើលចង់ដឹងប៉ុន្តែប៉តេក៏មិនលើកដល់ជិះមិនលើកទេគាត់ឃើញយើងឯនោះមកធ្វើមិនចង់ឃើញយើងឯតែអត់លើកទេស្រួលតោះចាំមើលម្ដងម្នាក់អីប្រូបោះ selfie មួយមកអញញឹមតិចមកធ្វើដៃប្រេះប្រេះមកដល់សមុទ្រហើយអូយប្រេះអីបងលងាត់ឆឹងនេះទូវ៉ៃធប់តែមិនឃើញសមុទ្រណាបើមកលេងសមុទ្រឲ្យមកយកអញ្ចឹងណាមកឃើញសមុទ្រមកស្មានហ្នឹងណោះគេនៅកន្លែងភ្លុកភ្លែកភ្លុកភ្លែកកន្លែងឈើគេអីហ៎ឥឡូវថតមួយសិនអាញឹមមួយសិនបងស្គាល់កន្លែងសបាយញឹមមកធ្វើដៃប្រេះអឺទៀតមកបងញ៉ាំម៉េមិនបានញ៉ាំឃើញណាញ៉ាំតែគ្រឿងសមុទ្រនោះបងឯងម៉េចអត់តែមកសមុទ្រញ៉ាំតែគ្រឿងសមុទ្រអូមកញ៉ាំគ្រឿងសមុទ្រញ៉ាំអីហៅឲ្យញ៉ាំសេញអត់ទេណែតែមកសមុទ្រញ៉ាំគ្រឿងសមុទ្រណាមកញ៉ាំអីតែអាចអើមកញ៉ាំស្លៀកពាក់មកហើយបើឲ្យខ្ញុំកុញញ៉ាំគ្រឿងសមុទ្រមិនចេះអត់យល់ទេអាឡើណៃញ៉ាំអស់សិនមើលចាំកំគិតថាទៅណាទៀតដល់ណៃចង់ទៅណាខ្ញុំចង់ទៅក្លឹបខ្ញុំចង់ទៅហងឡាញ់សបាយអីកំពុងសោមមកក្លឹបមែនកំពុងសោមប៉ុណ្ណាណៃនេះមិនឆ្ងល់ណៃនេះអីអាឡើចេះអូនណៃញ៉ាំអស់មួយបងទៅអូនណៃញ៉ាំអស់បងនាំអាណៃទៅក្លឹបទៅឡាញ់សបាយអូខេម៉េចឃើញអត់មានខប់នៅតែពេញមែននៅកំសោមក៏មានដែរអូយអត់ដឹងអត់ដឹងតែធ្លាប់ចូលហងងនៅតែ EDM នៅពេញហើយនាយអត់ដឹងថា EDM នៅកំសោមគឺតែបាល់ក៏ហើយមកមនុស្សហក់សពូមនុស្សច្រើនសុបាយនេះសុបាយហ្នឹងឯងបាទច្មៃប្រូនោះនោះប្រូមែនណាប្រូមែនតាអូគាត់មកពួកអូអូគាត់ចឹងមិនគាត់ធំស្គាល់យើងហ៎អូយសាច់នោះអញ្ចឹងតែបានតាមផ្លូវធ្លាក់ស្គាល់យើងទេ
ាទៅជុលគាត់បាយទេចាំមកធ្វើបាបគាត់សិនបងអូនសុំតែកន្តុកទឹកតិចណាចាប់មកវិញណាអូនណាឈួតទេបងមិនស្រីណាស់ហើយស្រីតាមក្លឹបទេអេចង់និយាយថាអូនឯងយ៉ាងមានបញ្ហាបញ្ហាគេអូនឯងមានដឹងអូនឯងមកមួយណាគេអត់ខ្ញុំមកមួយសងសាខ្ញុំថៃសងសាខ្ញុំឈ្មោះរោទៅអត់ហ្នឹងគាត់សម្ងំចេះហេម៉េចមិនស្គាល់គាត់ប្រហែលមានរឿងរឿងអីគេមានដឹងគាត់មានពុនអត់នេះឈួតទេគាត់ប្រាប់ខ្ញុំថាគាត់នៅកន្លោះហ្នឹងណាគាត់គាត់បានខែហើយ3បងខែអា3បងខែដឹងគេមានពុនយ៉ាងនេះមិនបាច់ឡើយកូន2ចៅគាត់4ច្បាស់ហ៎អឺតើកុំប្រាប់ដល់បងអ្នកនិយាយបងប្រាប់ម្ដាយយល់ល្អទេអរគុណណាស់ដែលបានប្រាប់អូយហាញ់មកពីបន្ទប់ទឹកមកវាយបងអញ្ចឹងមកឯងកុហកខ្ញុំអូអឺអីវាយមិនប្រពន្ធនេះហេតុបែបខ្ញុំថាបែបតើមានប្រពន្ធណាណាថាខ្ញុំថាចំណាស់ខ្ញុំអាចនឹងតែមានប្រពន្ធ 100% ហ្មងហើយដឹងពីណាមកវាយវាយខ្ញុំមកគាត់ខ្ញុំមិនប្រាប់ថាណាអាបងណាណាអូអានឹងតាហេហើយមកជួអញភ្លាមហើយហ៎ហៅខ្ញុំមែនគាត់ហៅយើងហីគេទីប៉ុនក៏មិនរយយើងហីណែហើយនៅក្នុងខ្លួននោះវាអាម៉េចមានម៉េចពូហើយម៉េចបានទៅប្រាប់គេនេះថាពូមានប្រពន្ធបងប្រាប់ទៅសោះគាត់ឯងធ្វើស្គាល់ខ្ញុំអូបានអអនឹងធ្វើភ្លេចមួយអើជួបើម៉ៅអញ្ចឹងអញ្ចឹងហើយប្រាប់អាម៉េចEDM ពេញចូលលេងបានហើយច្បាច់ចូលមកដល់ EDM កំពុងសោមកមកបានអើពីព្រោះគេទៅបើកថ្មីថ្មី18 19ណាគ្រប់ drink ទាំងអស់គេ discount 15% ណោះថ្ងៃ18 19អើអីយ៉ាអញ្ចឹងបើគួយផឹកបានអត់ទៅស្មាខ្លាចបើយើងមិនធ្វើឲ្យមានរឿងទៀតគាត់ស្គាល់យើងអីដែរអីឡើយនេះបាទ EDM KBS បាទគឺ EDM កំពុងសោមយើងនេះគឺបានត្រឡប់មកវិញជាមួយនឹងការអាប់ដេតថ្មីបាទទំនើបស៊ីវិល័យជាងមុនហើយបងប្អូនមើលការលេងភ្លើងបាទ Lighting បងប្អូនមើល LED ទាំងជុំវិញខ្លួនរបស់យើងនឹង LED នៅខាងលើរួមជាមួយនឹង DJ ដល់បាយដល់បីក៏ដូចជា DJ បាទមកតាំងពីប្រទេសឥណ្ឌូនេស៊ីនឹងមកចាក់ភ្លេងឲ្យបងប្អូនរួមសប្បាយនៅ EDM បាទ KBSនៅថ្ងៃទី18និងថ្ងៃទី19គឺមានការ discount លើ package ទាំងអស់ 15% បងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីបា EDM KPS របស់យើងគឺថាបានបិទមករយៈ13ជួសជុលកែលម្អថ្មីនេះគឺនឹងត្រឡប់មកវិញជាមួយនឹងបងប្អូនឃើញ LED ថ្មីភ្លើងរបស់យើងលេងចេញមកបាទគឺថ្មីហើយស្អាតទាក់ទាញគឺមានអារម្មណ៍ថាមកដល់គឺចង់សុបាយតែម្ដងបាទគឺយើងប្រើបច្ចេកវិទ្យាចុងក្រោយដែលទំនើបធ្វើឲ្យបងប្អូនទាំងអស់គ្នាមកដល់ទីនេះហើយ